ត្រីធំពេកលូតចុះហ្មងបុកខ្លាំងហ่ะទូនេះប៉ុនកោដៃហ่ะទូនៅនេះក្លាតូចពេកលុយទៀតបងបានលុយបងសំណាញ់បានលុយគាត់អញ្ចឹងគេឲ្យទៅទិញផ្លោកណាធំធំ500មកធំ500នៅនោះ500យើងប៉ុណ្ណឹងគួរជើងហ្នឹង